លោករៀងច្បងលោកមានរបួសជាប់នឹងខ្លួនឬទោះឲ្យខ្ញុំជួយប្រកួតជំនួសចោះបើសិនជាលោកធ្វើមិនបានទេចាំរៀងច្បងចេញជំនួសក៏មិនទាន់យឺតពេលដែរឯងនេះគួរតែមិនមែនជាក្រុមសាសនារបស់យើងទេខ្ញុំមិនមែនសាសនាមែនទេហើយក៏មិនមែនសាសនាអន្តរជាតិដែរប៉ុន្តែខ្ញុំមានភាពស្មោះត្រង់ជាមួយរៀងច្បងយូរហើយថ្ងៃនេះបានកាន់ស្មារតីជាមួយរៀងច្បងប្រឆាំងជាមួយសត្រូវគឺជាការត្រឹមត្រូវណាស់មិនត្រូវទេកម្លាំងធីរបស់ឯងជ្រៅជ្រៅដែរយើងដឹងថាខ្លួនឯងគឺមិនអាចប្រៀបទេប៉ុន្តែសមត្ថភាពយ៉ាងណាក៏មិនអាចទប់ទល់ជាមួយភៀកគីដែរអ្នកខ្លាំងនៅក្នុងពិភពកូនមានកេរ្តិ៍ឈ្មោះល្បីល្បាញធ្លាប់មានការពិសោធន៍ក្នុងច្បាំងយើងស្លាប់នៅក្នុងសាសនាគឺជាការត្រឹមត្រូវណាស់ហើយជាមួយនឹងក្រុមសាសនាមេងគឺគ្មានតាក់ទងនឹងគ្នាទេហើយក៏អត់មានចាំបាច់ស្លាប់ទៅទីទីនៅលើភ្នំកងបេងនេះដែរដូច្នេះឯងត្រូវចេញទៅទូយើងដោះស្រាយណាហេពីមិនបានកាននិយាយជាប់ហើយទៅអីអាររៀមច្បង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 ថាពួកលោកទាំង5មិនស័ក្តិសមប្រកួតកណ្ដាប់ដៃជាមួយនឹងគាត់ទេលើកលែងតែឈ្នះខ្ញុំជាមុនសិនទើបចាំប្រកួតជាមួយគាត់ជាក្រោយអាឡាដែរចេះស្អីដែរថ្ងៃនេះយើងនឹងឲ្យឯងដឹងពីស្នាដៃរបស់ក្រុមយើងម្ដងមនុស្សនឹងខ្លួនធាត5ចិត្តធាតភ្លើងសួតធាតមាសក្រលៀនធាតទឹកស្វាយធាតដីស្លាប់ធាតឈើបូករួមទាំងធាតញីឈ្មោលសម្រាប់7ផ្ទួនគ្នា17អ្នកត្រូវរបួសរឿងនេះណែនេះគឺជាកណ្ដាប់ដៃសម្រាប់7របស់ប៉ាយើងមិនក៏ឯងដឹងដែរក្បាច់គុណកណ្ដាប់ដៃសម្រាប់7រាល់លើកគឺបានហាត់តែមួយជាន់នៅក្នុងខ្លួនគឺរងទុកលំបាកតែមួយជាន់ទៀតការប៉ັດនៅក្នុងខ្លួនរបស់មនុស្សយើងត្រូវរបួសគឺត្រូវរបួសក្រោមតាមកំណត់របស់ខ្ញុំកណ្ដាប់ដៃ7របស់ប៉ារៀមច្បងនេះគឺមិនទាន់ហាត់ដល់ល្បីនៅឡើយទេរៀមច្បងវិញលោកសម្រាប់បន្តិចសិនទៅមួយដៃនេះទូខ្ញុំជាអ្នកជំនួសអើបូនឯងត្រូវប្រយ័ត្នឲ្យមែនទេណាអាឡុនចង្រៃឯងមើលស្រាលជាងពេកហើយលោកបងកុំនិយាយច្រើនពេកប្រើកណ្ដាប់ដៃជាមួយអាឡុនសិនទៅ